ព្រឹត្តិការណ៍ព័ត៌មានដែលខ្ញុំបាទយកមកជម្រាបជូនជាបន្តនៅពេលនេះគឺតកតងទៅនឹងឆ្លងកាត់ខេត្តកំពង់ធំកំភ្លេចសាឡបងផ្លែសាវម៉ាវទុរេនមកុដដែលមានរសជាតិឆ្ងាញ់ជាមោទនភាពនឹងជាលើកដំបូងហើយដែលខេត្តកំពង់ធំមានចម្ការសាវម៉ាវទុរេននិងមកុដដែលកន្លងមកធ្លាប់តែឮថាចម្ការទាំងនេះស្ថិតនៅក្នុងខេត្តកំពង់ចាមតាកែវកំពតកែបនិងខេត្តកោះកុងនិងផ្លែឈើមួយចំនួនទៀតនាំចូលពីប្រទេសថៃផងដែរគណៈពេលដែលពេលនេះគឺខេត្តកំពង់ធំគឺបានតាក់ទាញភ្ញៀវទេសចរឲ្យមកភ្លក់រសជាតិនិងសាឡបងរសជាតិឈ្ងុយឆ្ងាញ់បែបធម្មជាតិនិងពុំមានសារធាតុគីមីចាប់តែដីសរុបចំនួន5ហិកតាដែលមានចំនួនចាប់6គ្រួសារដែលបានប្រកបអាជីពជាអ្នកចម្ការជាមុខរបរដាំសាវម៉ាវនិងដាំដំណាំផ្លែឈើសម្រាប់ចិញ្ចឹមគ្រួសារថែមទាំងបានធ្វើឲ្យជីវភាពសេដ្ឋកិច្ចគ្រួសារល្អប្រសើរពីការលក់សាវម៉ាវដែលបានដាំបែបធម្មជាតិស្ថិតនៅក្នុងភូមិចាវាលពៅនៅក្នុងឃុំសាឡាវិស័យស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំចាប់បងស្រីដែលមានឈ្មោះថាហ៊ុននូជាម្ចាស់ចម្ការមកុដនិងសាវម៉ាវអាយុ33ឆ្នាំដែលបានប្រាប់ឲ្យដឹងថាកាលពីដើមឡើយគ្រួសាររបស់បងស្រីបានចាក់ចេញពីខេត្តតាកែវមករស់នៅលើទឹកដីខេត្តកំពង់ធំដើម្បីមើលការងារចម្ការកៅស៊ូមួយដែលក្រុមហ៊ុនចាលុះមកដល់ឃើញដីផោកហើយមានចាអាជីពជាអ្នកចម្ការក៏បានទិញដីដាំសាវម៉ាវតែម្ដងហើយក៏រស់នៅអរិយពេលជិត10ឆ្នាំក៏បានចាប់អាជីពធ្វើចម្ការដាំដំណាំកសិកម្មចាដូចជាដាំមកុដដាំសាវម៉ាវនិងការចាក់ដាំទៅលើផ្ទៃដី2ហិកតាកន្លះបន្ថែមពីការដាំរយៈពេល4ឆ្នាំមកពួកគាត់គឺទទួលបានផលលក់ជារៀងរាល់ឆ្នាំផងដែរបងស្រីក៏បានបន្តថាដំណាំមកុដសម័យនេះគឺអាចរកប្រាក់ផ្គត់ផ្គង់ជីវភាពគ្រួសារបានទូទាមួយកម្រិតផងដែរព្រោះតែការដាំផ្លែសម័យនេះគឺធ្វើឲ្យពួកគាត់រកចំណូលបានក្នុងមួយឆ្នាំមួយឆ្នាំចាប់ពី25លានរៀលទៅដល់30លានរៀលព្រោះថាបច្ចុប្បន្នអតិថិជនដែលធ្វើដំណើរតាមដងផ្លូវនេះបាននាំគ្នាចូលទិញផ្លែមកុដនិងផ្លែសាវម៉ាវហូបជាហូហែមិនថាឡើយតែថ្ងៃសៅរ៍ឬថ្ងៃអាទិត្យនោះឡើយចាអ៊ំស្រីចាញ់ញាញ់សុខហុំអាយុ59ឆ្នាំដែលជាម្ចាស់ចម្ការមកុដនិងសាវម៉ាវដែលមានទីលំនៅនៅក្នុងភូមិឃុំជាមួយគ្នាក៏បានអះអាងថាប្រជាពលរដ្ឋដែលប្រកបមុខរបរដាំមកុដនិងសាវម៉ាវគឺមានចំនួន9គ្រួសារសុទ្ធតែមានជីវភាពទូទាដូចគេឯងដែរព្រោះថាចម្ការរបស់ពួកគាត់គឺបានជ្រើសរើសជីធម្មជាតិបានប្រើប្រាស់នឹងការដាក់ដាំនៅក្នុងនោះគឺមានចាជីអាចគោជីអាចក្របីនិងជីចាកំប៉ុងស្បៃនឹងដែលមិនប៉ះពាល់ទៅដល់សុខភាពឡើយហើយយើងឃើញដូច្នេះទើបអតិថិជនបាននាំគ្នាចូលទិញផ្លែឈើរបស់ពួកគាត់យកទៅហូបនិងអ្នកខ្លះទៀតបានទិញយកទៅលក់បន្តព្រោះថាផ្លែសាវម៉ាវរបស់ពួកគាត់គឺមានរសជាតិផ្អែមឆ្ងាញ់គ្មានសារធាតុគីមីឡើយអំស្រីក៏បានបន្តថាចម្ការសាវម៉ាវរបស់គាត់គឺចាប់ផ្ដើមបេះជីហូហែនៅក្នុងអំឡុងខែឧសភាដល់ខែកក្កដាហើយឆ្នាំនេះគឺមានភ្លៀងធ្លាក់ជោគជាំចម្ការសាវម៉ាវរបស់គាត់គឺទទួលបានទិន្នផលខ្ពស់ជាងរាល់ឆ្នាំចាប់ពី4ហិកតា15ហិកតានៅក្នុងមួយឆ្នាំមួយឆ្នាំចាលក់រាយធម្មតានៅក្នុង1គីឡូគឺតម្លៃ6000រៀលបើលក់ដុំឲ្យម៉ួយតម្លៃត្រឹមតែ5500រៀលតែប៉ុណ្ណោះគណៈពេលដែលបច្ចុប្បន្នឈ្មួញចុះទិញកំម៉ង់ទៅដល់ផ្ទះស្ទើរតែបេះពុំតាន់ផង